ទោះជាធ្លាប់លើកឡើងថាមិនប្រកួតគ្នាដោយសាររាប់គ្នាជាបងប្អូនធัวតែអាចនឹងគិតមិនផុតនោះទេពីការប៉ះគ្នារវាងប៊ុនសធានិងបឺតសង្ឃឹមនៅចុងឆ្នាំ2020នេះខណៈដែលពួកគេកំពុងឈរជាកីឡាករលំដាប់ឆ្នើមនៅក្នុងទម្ងន់57គីឡូក្រាមនិងខកខានតទល់គ្នា2ឆ្នាំមកហើយអ្នកប្រយុទ្ធលេចធ្លោទាំងពីររូបនេះកំពុងប្រឈមមុខដាក់គ្នានៅក្នុងពីរកម្មវិធីគឺនៅកម្ពុជាសង្វៀនគុនខ្មែររបស់ CBS ដែលកំពុងដំណើរការជំរុះនិងនៅក្នុងកម្មវិធីជើងឯកថ្នាក់ជាតិឆ្នាំ2020ដែលក្រុងនឹងចាប់ផ្ដើមនៅពាក់កណ្ដាលខែវិច្ឆិកានេះមិនទាន់អាចនិយាយបានថានឹងប៉ះគ្នាទាំងស្រុងឡើយដោយត្រូវរងចាំអ៊ុតលទ្ធផលជំរុះសម្រាប់កម្មវិធីនីមួយៗក្តីប៉ុន្តែប៊ុនសុធាបានប្រលួយលើ Facebook ផ្ទាល់ខ្លួនថាប្រសិនប៉ះបឺតសង្ឃឹមខ្លួននឹងទុកមិត្តភាពមួយឡែកសិនដោយនឹងខិតខំអស់ពីសមត្ថភាពដើម្បីកិត្តិយសរៀងៗខ្លួនប៊ុនសុធាបានលើកឡើងថាជួបគ្នាអាទិត្យក្រោយទី16ការប្រកួតជើងឯកថ្នាក់ជាតិ2020នៅក្នុងនោះបងធัวប្រកួតគីឡូ57ដែរចង់បានមេដាយមាសដូចគ្នាមានតែខំប្រឹងរៀងខ្លួនគួររំលឹកថាប៊ុនសុធាធ្លាប់មានប្រវត្តិផ្ដួលបឺតសង្ឃឹមត្រឹមទឹកទី2ដោយផ្លែជង្គង់នឹងកែងនៅក្នុងការប៉ះគ្នាលើកដំបូងកាលពីឆ្នាំ2018